ខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសម្តេចតេជោតែងតាំងលោកខឹមភីណុងជាអភិបាលរងខេត្តសៀមរាបបាទសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចតែងតាំងលោកខឹមភីណុង អភិបាលស្រុកបន្ទាយស្រីមកឡើងជាអភិបាលរងខេត្តសៀមរាបបាទបាទនេះបើយោងតាមអនុក្រឹត្យចុះថ្ងៃទី30ខែសីហាឆ្នាំ2022កន្លងទៅនេះបាទយោងតាមអនុក្រឹត្យដដែលមកសម្តេចតេជោបានសម្រេចតែងតាំងលោកខឹមភីណុងបាទពីអភិបាលស្រុកបន្ទាយស្រីទៅជាអភិបាលរងខេត្តសៀមរាបបាទមានតំណែងត្រាស័កវរៈ វរៈមន្ត្រីបាទថ្នាក់លេខ1បាទមកក្រៅពីលោកខឹមភីណុងបាទរដ្ឋាភិបាលក៏បានតែងតាំងលោកសុកថុលបាទឋានន្តរស័ក្តិឧត្តមមន្ត្រីថ្នាក់លេខ5បាទនិងលោកស្រីម៉ែនបាទសំតោះលោកស្រីម៉ននីរៀងសីបាទឋានន្តរស័ក្តិឧត្តមមន្ត្រីថ្នាក់លេខ6មកជាអភិបាលរងខេត្តសៀមរាបផងដែរ បាទសូមបញ្ជាក់ថាលោកខឹមភីណុងបាទត្រូវបានតែងតាំងជាអភិបាលស្រុកបន្ទាយស្រីនៅឆ្នាំ2026បាទនឹងទទួលកិច្ចឈ្មោះល្បីល្បាញខ្លាំងក្នុងការអភិវឌ្ឍស្ទើរគ្រប់វិស័យបាទពិសេសគឺការរៀបចំសណ្ដាប់ធ្នាប់និងហេដ្ឋារចនាសម្ព័ន្ធនៅទីនោះកាន់តែស្រស់ស្អាតនិងទាក់ទាញបាទលោកក៏បានដោះស្រាយនៅវិបត្តិដីធ្លីជូនប្រជាជនដែលមានបញ្ហាប្រកបដោយសុវត្ថិភាពរហូតទទួលបានការគាំទ្រពីសំណាក់ ប្រជាជនជាច្រើនបាននៅក្នុងស្រុកបន្ទាយស្រីក្រោមការវិវត្តដ៏មានប្រសិទ្ធភាពមួយនេះបាទដែលពលរដ្ឋជាទូទៅបាទចង់បានអភិបាលស្រុកដែលមានសមត្ថភាពដូចជារូបលោកបាទលោកខឹមភីណុងគឺជាកូនប្រុសមួយរូបបាទរបស់ឯកឧត្តមខឹមប៊ុនសុងបាទដែលជាអតីតអភិបាលខេត្តសៀមរាបហើយបច្ចុប្បន្នលោក ជានាយឧត្តមសេនីយ៍ផ្កាយ4បាននឹងជារដ្ឋលេខាធិការក្រសួងកាពិជាតិបាទបានអញ្ចឹងលោកខឹមភីណុងបាទដែលជាអភិបាលស្រុកបន្ទាយស្រីបាទត្រូវបានសម្តេចតេជោបាទនាយករដ្ឋមន្ត្រីបាទតែងតាំងទៅជាអភិបាលរងខេត្តសៀមរាបបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បណ្ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆ្នែលរបស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា